នៅថ្ងៃនេះស្មារភាពនឹងលើកយកអំពីទស្សនៈទានពុទ្ធសាសនាដែលតាក់ទងទៅនឹងបញ្ហាសុខភាពឬសុខភាពនេះជារឿងសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទដែលយើងទាំងអស់គ្នាត្រូវគិតហើយត្រូវធ្វើយ៉ាងម៉េចឲ្យយើងគ្រប់គ្នានិងពលរដ្ឋគ្រប់រូបមានសុខភាពល្អហើយសុខភាពនឹងគឺមាន2ទី1គឺសុខភាពផ្លូវកាយបានដល់កាយរបស់យើងគ្រប់រូបมันមានទោសมันមានរោគហើយរោគនាពេលបច្ចុប្បន្នក៏កើតឡើងច្រើនមែនទែនសម្រាប់ពលរដ្ឋយើងឬក៏ញាតិញោមពុទ្ធបរិស័ទមួយចំនួនហ្នឹងគណៈបើយើងជួបគ្នាយើងតែងតែត្អូញត្អែដាក់គ្នាកើតរោគនេះមានបញ្ហាសុខភាពបែបនេះបែបនេះដល់គ្នានឹងគ្នាអញ្ចឹងទៅអញ្ចឹងគឺនឹងរឿងបញ្ហាទី1បញ្ហាតើទៅឬបញ្ហាសុខភាពផ្លូវកាយបញ្ហាទី2គឺបញ្ហាសុខភាពផ្លូវចិត្តយើងក៏ទទួលរងនៅវិបត្តិផ្លូវចិត្តច្រើនមានញាតិញោមខ្លះទៅក៏មានជំងឺបាក់ទឹកចិត្តញាតិញោមខ្លះទៅក៏ទទួលបាននៅពន្លឺនៅសុភមង្គលដោយសារចិត្តនឹងមានបទធរអញ្ចឹងទៅក៏មានអញ្ចឹងគឺសុខភាពផ្លូវចិត្តនឹងក៏ទទួលរងនៅវិបត្តិយ៉ាងច្រើនដែរសម្រាប់សង្គមយើងនាពេលបច្ចុប្បន្នអញ្ចឹងគឺដើម្បីឲ្យញាតិញោមគ្រប់រូបឬក៏សង្គមយើងមនុស្សក្នុងសង្គមយើងទទួលបាននូវសុខភាពទាំងពីរហ្នឹងតាមរយៈពុទ្ធសាសនាព្រះពុទ្ធអង្គលោកមានវិធានដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទពិចារណាទាំងអស់គ្នាដែរទី1គឺសុខភាពផ្លូវកាយដើម្បីឲ្យកាយយើងមានសុខភាពល្អកាយគឺត្រូវតែមានបច្ច័យ4គ្រប់គ្រាន់ហើយប្រើប្រាស់នៅបច្ច័យ4ហ្នឹងឲ្យបានត្រឹមត្រូវបច្ច័យ4ទី1សម្លៀកបំពាក់ទី2អាហារសម្រាប់ពួកបរិភោគពួកជនហ្នឹងហើយទី3ទីកន្លែងសម្រាប់ជ្រកកោនទី4គឺថ្នាំសម្រាប់កែរោគតែបើសិនបើយើងមានរបស់ទាំង4ហ្នឹងហើយអត់តាន់គ្រប់គ្រាន់ទេព្រះលោកថាឲ្យចេះប្រើប្រាស់របស់ហ្នឹងឲ្យបានត្រឹមត្រូវគឺមានន័យថាឲ្យមានអនាម័យនឹងតែម្ដងប៉ុន្តែយើងនាពេលបច្ចុប្បន្នកំពុងប្រឈមដែរអាត្មាសង្កេតមើលទៅក្នុងសង្គមយើងជាពិសេសមិនគ្រាន់តែសម្រាប់ពុទ្ធបរិស័ទជាកុហកទេសូម្បីប្រសងយើងក៏កំពុងរងនៅផលប៉ះពាល់ដែរដោយសារសពថ្ងៃភាគច្រើនយើងប្រើភេសជ្ជៈគ្រឿងផ្អែមនឹងច្រើនពេកដូច្នេះប្រសងគ្រប់អង្គនិយាយឡើងលោកអត់ភ្លេចគិតពីរឿងអស់ហ្នឹងលោកប្រើប្រាស់ឆាន់នៅគ្រឿងផ្អែមនឹងយ៉ាងច្រើនរហូតដល់ភេសជ្ជៈខ្លះនឹងវាប៉ះពាល់ដល់សុខភាពច្រើនហើយអាត្មាមិនលើកថាភេសជ្ជៈប្រភេទអីប្រភេទអីទេគុណម្ចាស់ហើយយាទញោមអាចពិចារណាទាំងអស់គ្នាថាកន្លែងខ្លះជួនកាលយើងបើពេកឆាន់ភេសជ្ជៈរបៀបបើហើយភេសជ្ជៈដែលផ្អែមពេកធ្វើឲ្យយើងមានវិបត្តិបញ្ហាសុខភាពផ្លូវកាយនឹងមានជាទឹកនោមផ្អែមមានជាជំងឺអីផ្សេងផ្សេងដែលជាក្តីបារម្ភហើយប្រសងយើងបច្ចុប្បន្ននេះក៏កើតឡើងច្រើនដែរអញ្ចឹងរឿងនឹងបានព្រះលោកឲ្យពិចារណាណាពេលឆាន់ក្តីពេលប្រើប្រាស់របស់បច្ច័យ4នឹងក្តីគឺត្រូវតែមានអនាម័យហើយត្រូវប្រើប្រាស់ឲ្យត្រូវកម្រិតអាចកាត់បន្ថយបានយើងអាចកាត់បន្ថយទៅដើម្បីសុខភាពផ្លូវកាយរបស់យើងប៉ុណ្ណានឹងរឿងបញ្ហាសុខភាពទី1តាក់ទងរឿងផ្លូវកាយមានទ្រព្យសម្បត្តិហើយមិនប្រកាសថាទទួលបាននៅសុភមង្គលទេគឺត្រូវតែប្រើប្រាស់នៅទ្រព្យសម្បត្តិឲ្យត្រូវទៀតអានឹងទើបមានសុភមង្គលឬក៏សុខភាពផ្លូវកាយសុខភាពទី2សុខភាពផ្លូវចិត្ត
ដែលបរិស័ទយើងមានវិបត្តិច្រើនជួនកាលទៅវិបត្តិកើតមកអំពីក្រុមគ្រួសារកូនចៅឬក៏ភរិយាស្វាមីអញ្ចឹងទៅជាហេតុធ្វើឲ្យញាតិញោមមានការពិបាកចិត្តរហូតដល់ចិត្តពេលខ្លះនឹងកើតទុក្ខរីងរៃនឹងរោគសេចក្តីសុខអត់ឃើញរោគសុភមង្គលអត់ឃើញក៏មានតែនឹងបានជាប្រពុតលោកទ្រង់ត្រាស់សម្ដែងនោះថាដើម្បីឲ្យចិត្តនឹងទទួលបាននូវភាពសុខសាន្តចិត្តនឹងមានសុភមង្គលគឺត្រូវតែយកនៅឱសថមួយទៅប្រើឬក៏ទៅលេបឱសថនោះគឺស្អីគឺព្រះធម៌នឹងឯងដែលលោកហៅថាធម្មឱសថឱសថពលគឺព្រះធម៌អញ្ចឹងយើងសិក្សាព្រះធម៌យើងរៀនសូត្រព្រះធម៌យើងអប់រំផ្លូវចិត្តរបស់យើងឲ្យជាចិត្តនឹងมันមានអកុសលធម៌បើនិយាយទៅហើយអកុសលធម៌មាន3ណាដែលជារោគធំមែនតើទី1គឺលោភៈកាលណាយើងលោភលន់ខ្លាំងពេកអាហ្នឹងក៏ជាហេតុធ្វើឲ្យចិត្តរបស់យើងមានសេចក្តីសោកមងចិត្តរបស់យើងរងសេចក្តីសោកអត់ឃើញដែរទី2គឺទោសៈក៏ជាអកុសលដែរទី3គឺមោហៈអញ្ចឹងយើងព្យាយាមធ្វើឲ្យស្រាលស្ដាងឬក៏កម្ចាត់ចេញអំពីសន្តានរបស់យើងទៅចិត្តរបស់យើងរមែងជាចិត្តមួយមានសុខភាពល្អកាលណាយើងចិត្តយើងមានសុខភាពល្អនឹងទទួលបាននូវសុភមង្គលអញ្ចឹងសរុបមកវិញថាពុទ្ធសាសនានិងសុខភាពនេះគឺដើរតួនាទីសំខាន់ណាស់ពុទ្ធលោកទ្រង់ត្រាស់ឡើងនៅក្នុងលោកនេះព្រះអង្គលោកមានបតីខ្វល់ខ្វាយចង់ឲ្យបរិស័ទយើងមានសេចក្តីសុខមានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីទទួលបាននូវសុភមង្គលនៅក្នុងដំណើរជីវិតអញ្ចឹងត្រូវប្រកាន់នៅគោលការណ៍ទាំងប្រមាណនេះដូច្នេះមានប៉ុណ្ណេះឲ្យសូមប្រគេននូវបុណ្យកុសលណាជូនបុណ្យកុសលដល់យោគយត្តពុទ្ធបរិស័ទទទួលបាននូវពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ